Pro High Pro អ្នកឯកទេសពលុតកម្ពុជាដ៏អស្ចារ្យ
ប្លែកពីឆ្នាំមុនស្រីស្រីតែខ្លួនប្លែកគួរសមតែចូលក្នុងវង្សរត់មិនតែច្រឡំមិនតែចាប់កន្លែងគេលេងប៉ាមកយូរទៅពឹកអីពុកនេះបោះចង់ហើមហើយវាអូសាំងតែចេញចាំមិនបាច់និយាយទេអូនក្រាស់ដូចជាពងនៅនឹងកែច្នៃអូនឆ្លងណាស់ព្រៃបងសុំធ្វើថ្លៃអូនបានអីគូចិញ្ចើមធំសុំជាមុនតែនៃចរណៃចិញ្ចើមធំធំទៅបានជាបងតែទេចិញ្ចើមធំសុំអូនពិតជាស្លុយនាងស្រីចិញ្ចើមធំក្នុងកលីបអូនសម័យថ្មីចិញ្ចើមក្រាស់មុខអូនបានអីគូគុណមើលយូរយូរក្រញាញ់ខួរណាស់ថ្លៃបងអូនមកអីគូបងមើលយូរយូរក្រញាញ់ខួរណាស់ថ្លៃ
Pro High Pro អ្នកឯកទេសពន្លត់កម្ពស់ដ៏អស្ចារ្យ